โอ้ยโอ้ยได้ไม่นับกิจสัตว์ดังคงตอนนั้นกดทวีตั้งสักอะไรนี่ยังมาเตียสนาบังโรจีตั้งอัพปีประวัติรุ่งสังหารประวัติกลางก่อนเตียงปีโดยต่อตื่นกีฬาก็บังก็กระหองตะวันหกสิบประมาณกิโลกรัมกบปูนมาจากสมตั้งอายุสามสิบชั่วโมงประกวดจุดโดนห้าสิบตองเทศน์สามตองจันทร์ประมาณหนึ่งสมาประมาณตองประตูไต่ตัวอ้อยสำหรับจุดโดนตำตองประกวดจังหวัดชนะแล้วก็เก้าสำหรับในตองตักตีบุยสระกำลังของผมทำไมคงไปต้องสระโบกใส่ขาดปัดบอกควันรู้ตามระเบียบรมลักกดครูรุกเกมาปิกลับไปตั้งขาดปัดบอกในสมาคมกีฬาขาดปัดบอกของบางแล้วครูสมัยAll the singers go sing, my name is Kogilako Bangkokro. Om Kom Sor. Ri ai dai ku rubok ke Kogilako Bangkokio tumun 67 kilogram tegri kompu memat 75 neng ayung 25 chanam.ประกวดจำนวน28ดองชนะจำนวน28ดองจันทร์ปูนดองหนึ่งสมาปูนดองประตูไล่ดูอ้อยสลับตั้งเบาบางการ์ดจำนวน2ดองประกวดจำนวนจันทร์และกอมอนสมนาใบประตูรุ่งเกมมาปีประตีลิเบอรี่ก็ส่งมาในนมัสโกกีฬาโกบังโกกิลจอห์นสันเฮเตรียมปรุงเตรียมประกวดคีสต้นขมายกูดีบนในจิกูอันตรายเกียรติกำเย่ลิเบเรียตึกตีมุยรับฟวนตาประมันตุสันกิจันนั่งตุรกุสันกิจันมุตสนาตักบอยกูมันจะเป็นพันตราเจียรติกำเย่ลิเบเรียตาประเภทกุมนหกสัปปีกิโลกรัมนี่ไอ้ยะไม่เช่ตาเบอร์สันตุตุ่มดองเราแล้วจะปัญญาบ้าเราจะเบอร์ตาดองตาแหน่ไรไอ้ยะตักตับไตขับเรียบไปยี่เลยมาไกลากอบังโกนหอมกัมพูชีองค์กบซับไกลากอลิเบรีมาบังโกนเพียวจอร์จสันฮันรีเนี่ยตัวสนามไปองค์กบซับเขาขนมกระดับใดเติมมาข้อโดยเคลียร์มากูนี่ไวเคลียร์ตัวเติมมาได้อะไรได้บ่โอ้โหเสียวัดกับตัวเองอ่ะต้องจะแจ้งมาเจอนี่บ่าปีมาฮันรีจอร์จสันมาเจอที่มาให้กอมาเป๊ะทุกคนมาแท้ใจช็อกไปโอ้กบซับมาเฮ้ยแตงคงเรียนขลุ่นเนี่ยกัดจะแกงเป็นเดินโอ้จับเชือกมาร้นตื้อแกกู้มาอันนี้กระดานลักษณะมาเอาบัตรต่อการพูดเลยช่วยมาสามเลยซับช่วยสามซับไอ้ยังไอ้ยังอันนี้กระดานระวังตีมาเอาบัตรต่อการพูดโพสต์แฟนเพียงเลยกรุบกรอบมาว่าจันเอาตัวงานมาคนเดียวตอกสนามมาเจอพี่จอห์นสันฮันทรีไก่บักมีโอกรซับเขาว้าวดังคงเตะตัดทวีติดสักดังคงเตะตัดทวีติดสักด้วยมาโอ้โหอ๋อยังมารวมไปมาเลือกนี่ว่า2 3 4 5 6 7 8มาแล้วต่อมาแล้วต่อแต่ขยับมาเปลี่ยนไปหายเลยไอ้จะมือมาต่อเปลี่ยนท็อปตะปุยอะไรบ้างโอ้ยปุยได้ไหมนะพี่จอมสุดโอ้ยปุยได้ไหมนะพี่จอมสุดตรีไอ้ยะโอ้ไอ้ยะไอ้ปุยจะเรียกล้วนมาปัดได้มาได้ตัวเจี๊ยบป้าคลาดจากการลับกระทอนผีในกูนี่มาป้าคลาดจากการลับจ่าเนี่ยตายไอ้สนามเมาสนามโซงสนามมวยสนามเด็กท้องป้าแง่กระดาไอ้เนี่ยโอ้ไอ้แง่กระดาคอนไอ้จอห์นสันฮันรีป้าอัดสนามลุยไทยมาจากคงป้าจอมมาได้ไงปีลือแกตะทังไงมันนี่มาจะเบอร์ไอ้แง่กระดาช่วยสมรู้ดีสักป้าบาไม่นี่คือจอห์นสันฮันรีบาลมือนั่งบัตรบัญชีในงานประกวดคือบาเพื่อนอาญากระดาลแฮมบาเอาไอ้
ស្តប់ហើយប៉ុន្តែចនសាន់ហាន់រីអត់ស្តប់ទេប្រគួតបន្តថាយូលួចថៃបច្ចកងឥឡូវហ្នឹងអាងាក្រាលឲ្យបន្តការប្រគួតបាទសល់តែប្រហែល1នាទីទៀតទេចុះទឹកទី1អេណោរ៉ោងួនទឹកទី2រ៉ោងគូប្រៃបន្តស្នេហ៍កជនបន្តស្នេហ៍ទឹកទី2បង្គោលក្រហមបាទកីឡាករកម្ពុជាអង្គបសតអូបាទដើមទឹកនេះចូលទៅក្នុងដៃអីយ៉ាបាទចប់សតហត្រីចង្គង់កំសត់ចង្គង់ចប់សតហត្រីទៅចង្គង់កំសត់បាទញ៉ាកណាបបែកបាទប្រាប់ទៅដល់ចប់សតហត្រីដល់ស្នាមហុំទៅមកដៃខំមកដៃវិញបាទបែកទឹកខ្ចាយទៅឆ្វេងខំបាទអូនិយាយទៅមើលទេបកគោលខៀវចប់សតហត្រីនេះកថាបាទចង្គង់ចង្គង់អង្គបសតកែចប់សតហត្រីចង្គង់កំសត់ចង្គង់ចប់សតចង្គង់ទៅមកចុងគុំកំសត់អាចចូលមកចតសិនហិនរីក្រោមបានមុនបន្តការប្រកួតពត់មកជើងខោទៅចូលចាក់ទៀតចុងគុំកំសត់បាទចតសិនក៏ចង់វាយអូកំសត់មកដៃឲ្យជំរាបលាហ្មងបាទតែទៅមិនដឹងថាមិនវាយមិនទៅអទៅទៀតហើយឆ្វេងស្ដាំទៅខោទៀតអីយ៉ាបាទអ្វីនេះក្រោមបានបន្តការប្រកួតបានអើកូននេះជួចចាក់បោះគេមែនតើទៅហើយបាទតែជើងវាអង្គសត់បានទៅហើយបាទអង្គសត់ក៏មិនហ៊ានចូលតែអង្គសត់បាទចូលសត់ហើយបោចូលមកអោបជុំអង្គសត់អញ្ញាក្ដារលុកលឹកចង្អាត់បបៃអេលក្ខស្មានមិនដល់ទេគូនេះបដូរទៅមកស្ដាប់ទៅខុសអោបកកជាប់ជុំគុំកំសត់បានមកជុំចនសុនហនរីជាយើងអោបចាក់មកជុំទៅលើគូកំសត់វិញបានព្រះមួយទូទាត់លោកសៅវិញបានអីនេះបាទនៅ1នាទីជាទៀតអូតែខុសទៅមកជើងមកវិញអេអោបកំសត់នេះក៏ណាស់ទៅទៀតទៅខុសមកវិញត្រូវឆ្វេងមកបាទសំខាន់ដាក់មុខឲ្យវាយវាយទៅត្រូវទៀតបាទឆ្វេងហេអស្ចារ្យណាស់បាទឆ្វេងអូដល់កណ្ដាលហើយបាទអូមិនទៀតតាមើលទាត់ស្នាមមកជើងទៅស្នាមបដៃពីអូកំសត់ស្ដាប់មួយទៅខុសចប់សុនហនរីឯហ្នឹងសោតបល័យអីបើអង្គកំសត់វាយគេដល់ខំតាមទៅបដូរទៅមកម្នាក់ម្ដាយអីយ៉ាចង់ពុវិញម្ដាយនេះមកអេមិនស្រួលប៉ុន្មានទេណាបន្តការប្រកួតយកទឹកទី2អេណោរ៉ោឌូទីមួយនៃជាគូអន្តរជាតិកម្ពុជាលីបេរីយ៉ាទឹកទី3ទៀតទឹកប្រៃប្រត់ Fly No Row បាទបន្តស្នាទឹកទី3ហើយបាទ3ទឹករបស់គេទេតើបាទបាទមើលសាច់អង្គកំសត់ទៅដំណងហើយបាទតាមមកទូកដាក់ដៃទៅមកជុំគុំអង្គកំសត់អូចប់សំហិនរីដើរចូលហើយទៅថ្មីមកទៅស្ដាប់មួយទៀតទូទៅមកជុំគុំអង្គកំសត់ជុំគុំហិនរីកាយទៅខ្ទាស់ជាប់អាយ៉ាយ៉ាយ៉ាពុំអីណូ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 បាទណូណូអរបន្តការប្រកួតយ៉ាសដែលកលែងប្រកែសំណំចំនួនដល់ហើយបាទញ៉ាក់ឆ្វេងទៅខុសអាឆ្វេងទៅត្រូវពីមករត់បុកត្មងបាទជុំគុំជុំគុំអង្គសាត់ជុំគុំអានីជុំគុំអង្គសាត់ជុំគុំអង្គសាត់បាទពីហិនរីមកអបកជាប់ជុំគុំកំសត់អញ្ញាក្រៃយ៉ាចតសិនហិនរីនេះណោណោហើយវាហើយលេងចឹងហ្នឹងណែកំផាត់តៃបកក្រោយចតសិនហិនរីជុំគុំអូកំសត់ជុំគុំកំសត់បាទអញ្ញាក្រាលោកលឹកចំណាប់បបែកថាបន្តការប្រកួតឡើងវិញអញ្ញាជាលោកនេះដូចមាត់ហ្នឹងបាទអើទៅហើយបាទអ
េទេខ្ញុំអត់ដែរជួបចាំដឹងនិយាយថាម៉េចយ៉ាបាទវេនបដៃពីចប់សុផាន់រីទៅលើដងខ្លួនអ៊ំសតយ៉ាបាទដៃពីចប់សិនហិនរីអង្គមិនសិនក្រោកឡើងព្រេអូចូលមួយមួយបាទស្ដាប់ទំនោរមកគេណាបាទអេមកជើមានអង្គកំសត់ហិនរីថយផុតហិនរីញាក់ទៅកំសត់ຕົកក្រោកមកជើកំសត់ញាក់អេបន្តទៀតទៅស្ដាប់ម្ដាយទៅស្ដាប់មកវិញពីអង្គកំសត់ម្ដាយបាយទឹកចាយអាញាក់រៀងខ្លួនបាទអត់ទេមកទឹកបាន4 5ដៃឯងដែរកុំឲ្យដល់អត់សោះទៅហើយឆ្វេងស្ដាប់ទៅមកវិញពីអង្គកំសត់មកខោអត្រីដាចូលអាយ៉ាអាមេទៀតអង្គវត្តកតុយទៀតហើយមិញឆ្វេងម្ដាយពីរចប់សុខអត្រីស្ដាប់ទៅវិញខោស្ដាប់មកជប់គង់ស្ដាប់រុញចេញបាទជិតបញ្ចប់ហើយទឹកទី3ពីនេះខ្វាយណារោសូមអរគុណកីឡាករបស់គោក្រហមអង្គការកម្ពុជាអ្នកកីឡាករបស់គោមីវមកពីប្រទេសលីបេរីយ៉ាដោយពិតទូសពនឹងអាយុ25ឆ្នាំប្រកួតចំនួន160ដងឈ្នះចំនួន143ដងចាញ់ចំនួន13ដងនិងស្មើបាទ4ដងព្រោះអ្នកគួរឲ្យសន្លប់នៅបងកម្ពុជាចំនួន29ដងប្រកួតចំនួនឈ្នះក្រកមកពីប្រទេសឡាវក្នុងទឹកទី1ស្រុកកម្ពុជាភូមិ2ឃុំដងតុកក្រុងខេត្តរតនគិរីបខែតកោះកុងតបគ្រូតាមរបៀបរំលឹកគុណគ្រូមកពីក្លឹបអេបណ្ដងគុណខ្មែរនៃសមាគមកីឡាករជ្រមុលខេមរៈបពន្ធបងបងនៅលោកគ្រូអេពូថងអលោស្រីអ្នកសុំស្វាគមន៍កីឡាករបងគោក្រមជេពីណារីអាដៃគូរបស់កីឡាករបងគោគឺទម្ងន់65គីឡូក្រាមកម្ពុជាតែ766បាទអាយុ81ឆ្នាំរួមចំនួន51ដងឈ្នះចំនួន32ដងចាញ់ចំនួន16ដងនិងស្មើ3ដងព្រោះតែគួរសន្លប់នៅបងបងអពុលចំនួន17ដងប្រកួតចុងក្រោយឈ្នះខ្លាំងអស់ឡើងតែបន្ទុករូបគេមកពីប្រទេសចិនក៏សូមណែនាំឲ្យស្គាល់កីឡាករបងកូគីវជាក្រុមត្រៀមប្រុងព្រៀងប្រកួតគីស្គុតខ្មែរគូទី5ដែលជាគូអន្តរជាតិកម្ពុជាចិនទឹកទី1រ៉ាន់ពួនទឹកទី1ជាទីណាជាមួយនឹងពេខ្វាជុំនៅបច្ចុប្បន្នឯកក្រុមខ្មែរនឹងជិះស្ទើរតែបាត់ទៅបាទគឺអ្នកតផថ្មីក្នុងនោះគឺមានមេជាក់ពេកំពុងវាយគីបង្កើតអពលដល់ខ្លាំងខ្លាបាទយើងមកទស្សនាការប្រកួតរវាងបាអីយ៉ូយបាទគេថាបាទចិត្តនេះចូលមកគឺថាព្យាយាមដើរចូលបើទិញទៀនជាយ៉ាងណាក៏បារារូតដែរបាទតីណាបាទតាត់ឆ្វេងតីណាតាត់មួយទៀតបាទចលបាទដើរចូលញាក់ញាក់បាទតាត់ពីទីណាមកហើយក៏ព្យាយាមនឹងកាច់កាច់កន្លែងនេះអត់ទេអត់ទួយបាទលោកអាចារ្យលោកបំបែករូបាក់សម្រឿនអត់ទេមើលសិនបាទពីនេះណាបាទតោះអត់ដល់ទេបាទគាត់ពុចមកទៅផុតឆ្វេងក្លោវិញអាយោហើយអេអត់បាទស្មៃណាទេបាទកន្លងក៏រមិញមកគឺដឹងថាបាទដាក់អស់ដែរជីវិតបបតកន្លែងនេះអត់ល្អទេអកចលោចលោបាទមួយតោះចេញពីបាទពេកខ្វាចុះបាទតួតឡើងទៅគោមកចាំទៅហើយគោស្ដាប់ត្រឡប់មកវិញទៅទីណាធាក់មួយហ្នឹងបាទតួតទៅពីវ៉ាជុនបាទទៅមកដូចគ្នាចិត្តគេតួតបាទដល់ទេ
ទៅតបដៃកន្លែងនេះគ្រៀកគ្រៀកបាទលោកអ្នកណាលោកបំបាយមិនដែរអមេជះទៅកម្លាំងខ្វាយពីមានបាទទាំងរុជាបាទគេឲ្យរុជាឈ្ងុយឆ្ងាញ់ក្នុងក្លឹបដល់អារម្មណ៍សង្ឃអពលដល់ខ្លាំងខ្លាដល់លីកាយបាទយ៉ាងណាទេសនាបន្តទៀតស្ដាប់ទៅកន្លែងនេះអោកគ្រៀកគ្រៀកឲ្យក៏អានេះបាក់ជុំមួយគ្រឹបបាទឲ្យក៏កន្លែងនេះគឺបន្តទៀតអាយយោឲ្យបាក់ចែកបាត់ទៅអត់អីទេបន្តមួយសិនបកកាយបាត់បន្តយកពីណាបកកាច់បាត់ជុំមួយទៀតបាត់ជុំឆ្វេងរៀបជាគេរីចាក់ទៅហើយបាទសម្រាប់បាទផាជុនអាឡារីក៏ហោបដាដែរសាច់សដូចនេះកន្លែងរបស់ទាំងពីរបន្តមួយតបឆ្វេងពីណាទៅពីបាទជួយកែគូបោះជួយគុំមួយសិនកែមួយទៀតលោកញ៉ាលោកក៏បបាយដែរបាទលោកញ៉ាថាគុំកែខាងក្រោយបាទអត់ប្រកួតខុសតែអត់ចាស់បន្តការប្រកួតទៀតបន្តជុំបាក់កាត់ដូចគ្នាទៅស្រាប់ទៅបាទអត់ជួយអស្ស្រ័យកន្លែងនេះកាច់ជួយសិនអូយអត់ខ្ញុំកាច់ដួលអត់ដួលបោះគុំមួយណាស្ដាប់ទៅកន្លែងនេះអូអូតបមួយសិនតបត្រឡប់ទៅវិញបាក់តៃជួយនឹងនេះបាក់ចលោមួយតួនចេញពីវាជុតបាក់ជួយស្នាមនឹងនេះណាបាក់កែប៉ុនទាំងឡាយនេះអូឆាបកែមកមកឡងមែនអូបាទ10វិនាទីចុងក្រោយបាក់តួនជួយទៅនេះណាចប់ទឹកទី1ហើយដល់ទឹកទី1ទី5ដែលជាគូអន្តរជាតិកម្ពុជាចិនទី2រោទូបាទទី2រោទូនឹងជួននៅមេជាក់ទៅកម្លាំងបាទមេជាក់ទៅកម្លាំងខ្លាំងលេខ1បន្សាបជាតិស្រវឹងបាទកម្លាំងជាតិមេជាក់ទៅកម្លាំងទី3ដែរជួយកាត់បន្ទយជាតិស្រវឹងយ៉ាងឆាប់រហ័សហើយគឺជាល្អតែគេមិនដែរខ្ញុំក៏បដោតឲ្យពលខ្លាំងលេខ1ឥឡូវខ្ញុំចេះស្នាការប្រកួតអាចចាស់បាទអាយយបាទបាទតួនឹងបាទ2បាទវ៉ាជុនបាទទៅទៀតអាយាចូលទឹក2នេះបាទមកគឺមករួចហើយបន្ទាប់ទីក្រោយនេះអត់ដល់ទេកន្លែងនេះតបទៅពីបតិកាទៅអាចស្ដាប់កន្លែងនេះអត់ក៏ចាក់ចង្កូតមួយសិនទៅពីយ៉ាងនេះណាបាក់គ្រីកន្លែងនេះអត់ទេពីទុកអត់បោះកាយជួយមួយទៀតអាឡោកមកនេះដូចឡោកឲ្យចូលកាយអញ្ចឹងបាទចូលចូលបាត់ទៅហើយបាទបោះគប់កាយបងមួយទៀតអូអរិយចាក់មិនយោយកមកជំទៀបតាទៀបយ៉ាងបាត់ទៅខុសបាទបណ្ដាបើឲ្យដល់រហ័សហូតដល់នេះតែលឿនល្អបន្តការប្រកួតទៀតអាចចូលហើយគាត់ឆ្វេងនឹងអត់ទេអរមួយបន្តកណាលៀនបន្តតែគេបើមកជុំបាត់ស្ដាប់ទៅហើយកន្លែងនេះបណ្ដាចូលកន្លែងទៅពីណាអូមួយសិនបន្តឡោចឡោបន្តផ្លាច់ម្លេះបោះស្វេងស្ដាប់ទៅឲ្យចាក់ឆ្កុំមួយសិនអាយ៉ារត់ទីកងមិនទៅបានទេហើយក៏ស្ដាប់ទៅទៀតបាក់ធាក់មួយសិនបរិញ្ញាណាចូលហើយបាក់តាច់អត់បាក់តាច់តាមទៅបាក់ឆ្កុំស្ដាប់ទៅឡើយនេះបាក់មួយពីរបាក់ដើរចូលទៅវិញណាហើយឥឡូវនេះ6នាទីជាងទៀតបាក់លោកឆ្វេងមកពេញរាវៈប្រាល្អមែនទេបាទជួយអកអតើបាក់បាត់គុំមួយសិនទៅវិញណាបាក់មួយទៅគុំស្ដាប់ដែរមកនៅពេញល្អទេគុំអាចជៀមដើរចូលបាត់គុំហើយបាក់ឲ្យគាត់ចាក់គុំមួយសិនចាក់គុំដើមបាក់កាត់មួយទៀតឥឡូវញ៉ាលោកបំបាយមិនដែរបាទបន្តញ៉ាប្រគល់បន្ថែមបាត់ទាំងពីរបារារ៉ាមីគុំនេះគឺជាគុំទី5ហើយហើយក្នុងវត្តមានខាងគាត់ធន់បរិយតែទីកន្លែងក៏បាត់ជ័យជំនះកាពីបារតិកាទី1កំពុងដែរបាទមកអង្គុយទេសនាបាទចាប់បាទដៃគូរបស់ខ្លួនដើម្បីបន្លាយជំនឿដល់តើខ្សែប្រវត្តិមានឥឡូវនេះកំពុងដល់អង្គុយទេសនាគូនេះបណ្ដាបណ្ដាសិនបាទបំពេញដៃគូទៀតដល់ហើយហើយក៏បាទចលោមួយអត់ទេហើយក៏ដើរចូលបន្តទៀតបន្តធ្វើកន្លែងនេះបងប្អូនតទៀតអបាក់ធាក់មួយសិនបាក់ជួយទៅបោះគុំវិញព្រឹមបងកន្លែងនេះបាក់អូយបោះហើយទៅអត់បញ្ញាទេចុះទឹកទី2ហើយដល់ត្រង់ទី2ស្គុលខ្មែរគូទី5ដែលជាគូអន្តរជាតិកម្ពុជាចិនទឹកទី3ជាទឹកប្រុសវ៉ានណារ៉ោបាទឥឡូវយើងទស្សនាការប្រកួតបន្តទៀត
បាទតួមួយសិនក៏តួថែទៀតបាទតួត្រឡប់មកវិញអរិយាបាទតិចសិនអរក៏ស្ដាប់ទៅក៏ណាបាទជួយតាមបាត់ក៏គៀមកាច់ដួលហើយអាបាទតរៀនបាទតួបាទតិចវិញណាបាទតួបាត់តាំងវិញណាមកបាទរយៈទៅសិនស្ដាប់ត្រឡប់មកវិញជួយតាមទឹកបីចាប់តាមលេខទីកណ្ដាលខាងហើយអារំដោះខ្លួនបានល្អមែនទេសម្រាប់បាជនបាយណាក៏អរគុណដល់ក្រុមបាទជាអតិថិជនបាទជាបាទបាទបើកំពុងគិតរួចជិះម៉ូតូជាអ្នកបាទតាមពលខ្លាំងគាត់ត្រូវវិស័យកីឡាបាទគុណខ្មែរបាទគឺទីចំទៅកម្ពុជាទៅកាត់ពិភពលោកហើយនៅក៏អរគុណដល់ក្រុមខ្មែរដូចជាសហគមន៍ខ្មែរ 100% ផលិតបាទតាមស្ដាប់មែនកម្ពុជានឹងទទួលបានគឺបាទផលិតដោយបាទដោយគ្រឿងចាក់និងការប្រើប្រាស់បច្ចេកវិទ្យាទំនើបចុងក្រោយរបស់ពីសហគមន៍អរគុណដែរបាទខ្មែរដូចជាមានទាំងបាទទទួលបានបាទពីរង្វាន់ ISO ប្រកួតគាត់មួយដូចជា ISO បាទ10001បាទកាលនេះមន្តសារាការប្រកួតបន្តបាទនេះគឺនៅសល់អាយ៉ាបាទបាទនេះគឺប្រកួតបន្តខាន់ទីយូបាទប្រកួតបន្តនេះមិនដែរអភិរមណាសូមគូបានទៅបញ្ជាក់ពីប្រព័ន្ធគ្រប់គ្រងបាក់ឋាន World Class Operation ជាពីរង្វាន់បាទគឺបាទប្រកបកម្មល្អបំផុតតែម្ដងបាទណាក៏ជាមតិស្នាមដល់កាច់ដួលលើសូនតែព្រៀងបាទលើបាទតា2ហាដល់ចូលបន្តទៀតបន្តតែម្ដងបាទត្រឹមតែប៉ុណ្ណោះទេបាទក្រុមហ៊ុនខ្មែរវិញក៏ទទួលបានបាទទីមេដៃវាបាទមកចលិសិនរហូតដល់37គ្រឿងបញ្ជាក់ពីការវិតម្លៃទៅលើបាទពីគុណវិផលិតផលពីស្ថាប័នជាតិហើយក្រុមហ៊ុនខ្មែររូជីក៏បានចែកចាយដោយសារការគ្រប់គ្រងបច្ចេកទីប្រទេសញ៉ាបរិយមកលើស៊ីវៀតណាមនិងប្រទេសចិនបាទទៅលក់បាទគេគ្រប់គ្រងបច្ចេកចាយបន្តដោយសារទីនោះក៏មានទីផ្សារបាទដល់3ល្បាញល្អបាទ3ទីផ្សារដែរបាទសម្រាប់តែកន្លែងនេះអត់បញ្ហាយ៉ាងណារបាទចលោមួយសិនបាទគូនេះបាទចិត្តបាទចាប់ឲ្យបាទឆាប់ឆាប់នេះនឹងដល់គូដណ្ដើមម៉ូតូគណៈនេះដៃគូបាទគឺតែត្រូវបាទរកចាំដាក់ខ្សែក្បាត់នោះធុន100កំពុងតែអង្គុយទស្សនាបាទថាបាទមើលខ្ញុំអង្គុយមើលសិនតែខ្ញុំអាចយក20លានអានឹងខ្សែក្បាត់នេះបានឬក៏អត់អោះឥឡូវបន្តទៀតចលោបាទបាទតតបាទដល់នេះនេះមកជួយតាមទៅបន្តនេះក៏កាច់ទៅកន្លែងនេះបាទអាឡបតរៀនអូយបាទកូវីកវត្តកូវីកវត្តបាទបាទបើអស់រៀនខ្លួនទៅចាំចាំទៅមកពីនេះ Final Round បាទសូមអរគុណកីឡាករបងពូក្រហមយេនីណាកម្ពុជាអ្នកកីឡាករបង្គោលគៀវមកពីប្រទេសចិនដោយពិនទូបញ្ញាយើងមកទស្សនាមកក៏ដូចជាបង្ហាញនៅប្រវត្តិរូបសង្ខេបរបស់កីឡាករទាំងពីរដូចតទៅកីឡាករបង្គោលក្រហមទម្ងន់65គីឡូក្រាមកម្ពស់ 1.69 អាយុ26ឆ្នាំប្រគល់ចំនួន85តងឈ្នះចំនួន65តងចាញ់ចំនួន3ដងនិងស្មើ2ដងព្រោះដាច់គួរសន្លប់នឹងបបងកម្ពុជាចំនួន20ដងស្រុកកណ្ដាលនៅក្នុងភូមិប្រែកគ្រួសភូមិប្រែកជ្រឹងស្រុកកំពង់ត្រាចខេត្តកំពតបានរួមតាមរបៀបអិនព្រីសំដែងរិទ្ធមកពីក្លឹបគុណខ្មែរអន្តរជាតិ KKAF បំពេញនៅគ្រូស្រីរាជមន្តអរលោកស្រីអ្នកកោសស្វាគមន៍ក្លាគោបង្គោលក្រុមលេឯកគូរបស់កីឡាករបង្គោលគៀវទម្ងន់65គីឡូក្រាមកម្ពស់ប្រមាណ68អាយុ27ឆ្នាំប្រកួតចំនួន35តងឈ្នះចំនួន38តងចាញ់ចំនួន5តងនិងស្មើ2តងគ្រូដៃគូឲ្យសន្លប់នឹងបបងកាមួនចំនួន10តងប្រកួតចំក្រោយស្មើបន្ទុកជាមួយនឹងកីឡាករមកពីអេរ៉ង់បាទក្រុមគ្រូតារបៀបរំលឹកគុណគ្រូរកេតមកពីអេស្ប៉ាញអរលោកស្រីកសុំណែនាំឲ្យស្គាល់កីឡាករបង្គោលគៀវឆ្លងតែតាំងពីទឹកដីកាតាឡានប្រទេសអេស្ប៉ាញបាទគៀវនេះវាម
មកពីអេស្ប៉ាហើយគេពាក់អាវនោះលេពីយ៉ាម៉ាល់អឺយ៉ាងណាក៏បាត់មើលមើលបាទអេស្ប៉ាជាមួយនឹងបាទអឺលោកបេងលឿនបាទមកពីបាទតាំងពីបាត់ឆ្ងាយដែរឆ្លងប្រគួតជាមួយគ្នាបាទថ្ងៃនេះបាទលោកបេងលឿនក្រោយពីបាត់មុខវិយ័តដោយសារបញ្ហារំពោះបាទបន្ទាប់ពីការប្រគួតកន្លងទៅឥឡូវក៏ត្រឡប់មកវិញបាទត្រូវជួបបាទជំនួសអន្តរជាតិឲ្យបន្តមិនតាមការសាកសួរអត់ចង់ឲ្យចំទឹកទេចង់ឲ្យដាច់ស្រេចទឹកទីប្រមាណក៏បានដែរហើយបាគូក្រោយនោះក៏បោះពាក្យសម្ដីគ្នាដែរបន្តមិនថាបាទអត់ចង់ចាប់ទឹកកុំឲ្យពិបាកបាគណៈកម្មការឬចៅក្រមពិបាកដាក់បន្ទុកចង់ឲ្យស្រឡប់ទៅគ្នាបើចាំមើលយ៉ាងណាសរោតជាមួយនឹងពលិកបាទបន្តមិននេះក៏បាទផ្លោបាទសួរនោមទៅហើយណាអ្នកដែលឈ្នះឡើងទៅកាន់បាទគឺដាច់ព្រោះដំដើមខ្សែក្បាត់មាសទៅប្រាក់20លានហើយដៃគូក៏មុខនឹងអង្គុយមើលបាទនោះបាទរកចាំគូក្រោយឲ្យលេបទឹកវត្តលឿនលឿន20លានបាទជាមួយនឹងខ្សែក្បាត់ព្រោះបានបន្តទៅមួយហើយបាទខ្ញុំបរិយាកំពុងតែអង្គុយអ្នកណាណាទៅមើលទៅទៀតបាទដល់គូដៃគូខ្ញុំវាយហើយគេលះក៏ទាំងពីរស្ដាប់បទវិធាននៃការប្រគួតត្រៀមប្រុងព្រៀបប្រគួតគីស្គុតខ្មែរគូទី6ដែលជាគូអន្តរជាតិកម្ពុជាអេសប៉ាញទឹកទី1រ៉ាវ៉នអ្នកកបជួបជាមួយអ្នកទឹកដីបាសេឡូណាចំណាយចាំមើលបាទតតតិចសិនណាក៏បាទឆ្វេងកន្លែងនេះអត់ទេអត់ឆ្វេងស្ដាប់បន្តទៀតបាទអាយ៉ាអាយ៉ាកន្លែងព្រៀព្រៀហើយមកជីហៀមកាច់កាច់ហើយអត់ទេកន្លែងនេះអាកន្លែងផងទី2ម្សិលមិញជួបគ្នាហ្នឹងក៏បាទយើងនិយាយថាបាទចាប់កពួរកពោមកយើងមើលដំបងគេថាលោកតែលឿនគាត់នេះធំជាងតែដល់ពេលឈរចំហគ្នាទៅកពួរកពោមកហើយគ្នាលោកលឿនអត់ឲ្យកាច់ដួលគេយីទេសម្រាប់ទឹកទី1អាបន្តការប្រគំបន្ថែមមានសម្រាប់បាទកន្លែងរួចឆ្វេងស្ដាប់ទៅសិនអកបបថាអាយ៉ាបើលឿនកំពុងតែសម្លឹងលើធាក់តើមួយសិនបោះកែងទាំងឡាយនេះអត់ទេនិយាយកាច់បាទឆ្វេងស្ដាប់បន្តទៀតបាទចលោកែងរុកទាំងឡាយចាក់ជង្គង់មួយសិនបាក់កែងប៉ុតបាក់កែងបុកមួយទៀតអប៉ុតកែងហើយបុកទៀតកែងឆាបទាំងឡាយនេះខុសកែងអូមកពីអេស្ប៉ាកន្លែងកែងនេះកែងបាត់ចេះកែងរបស់ប្រគុណខ្មែរណាដែរគាត់មានអត់ហើយបុកកែងតែមានកន្លែងរបស់គាត់យើបាត់ទាត់ជាងនេះពេកពេកកែងបត់ចេញពីបែរលឿនវិញបាត់ទៅលឿនណាស់នេះកែងមនុស្សស្រីណាកែងបច្ចាដើមស្រីណាបាទជគប់ជ្រាបតិចសិនហើយក៏កែងខ្លីពីបែរលឿនអើអូយបាទល្អណាស់ថាលោកគ្រូចឹងណាខ្ញុំមិនបាយទេគាត់ឲ្យឡាំគ្នាលេងទេអញ្ចឹងឯងបានបាទឲ្យទុកចិត្តឲ្យបែកខ្លួនឯងទៅបាទធាក់មួយសិនបាទធាក់អត់ទាត់ចេញពីអមេអត់បញ្ហាឯណាក៏តរៀបក៏ព្យាយាមបាទចាក់ជង្គង់មួយទៀតចឡោឲ្យក៏អត់អីទេកន្លែងនេះក៏ព្យាយាមដើរចូលម្ដងមួយបោះមួយសិនឆ្វេងស្ដាប់ម្ដងទៀតបាទចាក់ជង្គង់មួយទៀតសិនកាត់ទៅកន្លែងនេះតែទៅមកយ៉ាងលោកក៏បាយមិនដែរបាទកៅហានធាក់ទល់មួយព្រឹកបាទព្យាយាមកែបោះបោះជង្គង់មួយអូយល្អណាស់មិនលឹមពេចណាស់បាទបាទបន្តទៀតដែរកន្លែងនេះបាទព្យាយាមក្នុងការរំដោះខ្លួនចេញបាទតោះអត់មួយសិនអូអូឆ្វេងទៅកន្លែងនេះវាលឿនចាក់ជង្គង់ឆ្វេងទៅកន្លែងនេះបាទលោកយ៉ាងលោកក៏បបាយមកដែរបាទចិត្តចាំទឹកទី1ហើយសម្រាប់កីឡាករទាំង2 20វិនាទីនឹងបាទដល់ក្រុមទឹកទី1ឯណាក៏បាល់ល្អអាយុយណែបាយលោកញ៉ាក៏លោកបាយមកណែទី1ឯណាប្រងរួតអន្តរជាតិកម្ពុជាអេបាញ់ទឹកទី2រ៉ោឌូទឹកទី2កម្ពុជាអេសបាញ់តែលឿនបាទឆ្វេងទឹកណែគាត់ឆ្វេងបឹបបាទមកត្រង់ទៅវិញក៏ធាក់មួយសិនឆ្វេងតាមដើមអត់បញ្ហាចាក់គូលឿនណែចូលទឹកទី2ចាប់ដើមផ្ដៅមួយសិនហើយកែមកនេះអត់ទេអូបាទបន្ទាប់ពីបាទ
ជាបារពូវិញទីវិញលឿនបើទោះជាមិនតរអារោទៅតាមក៏បាទៀតបាទខ្លែមមកវិញហើយចាច់ទៅកន្លែងនេះក៏មកអត់អីទេបាទកម្ពុជានេះក៏អរគុណដល់បាទប្រមូលបាទអធិស្ឋានដល់បាទសាធារណជាតិបងបាទរាល់ប្រាក់ឧបត្ថម្ភរួចជាបាទ៣ពេញផ្សេងផ្សេងសម្រាប់កម្ពុជាគឺបាទដឹកបាញ់ចូលបាទតាមរយៈព្រះនៃរាជារបស់ជីផុងហើយមនុស្សបាទព្រះនៃរាជាជីផុងគឺជាមនុស្សដែលជាពុកគេនៅកម្ពុជាដល់សមាគមប្រាក់កម្ចីបាទទំនុកចិត្តបំផុតបាទតាមទុកបាទតាមជំនឿទេគឺមានបាទគឺបាទប្រាក់កបាក់សូន្យចិត្តទុក72%ក្នុងមួយខែនឹងសមាគមកម្ចីជាញើបានសំប្រាក់ដោយសារធៀបទនីយាជីផុងមានប្រមូលតាមពេលជាក្រុមជីផុងបាទដែលជាបាទប្រមូលមានចក្រភពផ្សេងឆ្ងាយនឹងបទពិសោធន៍មួយសវតមកនៅក្នុងប្រទេសសាកម្ពុជាប្រទេសជាជំងឺមានគ្រូដែលរកព័ន្ធតតាមគឡងក្រុមជំងឺតាមឆ្នាំ1952មិនបែបនេះការប្រមូលក៏ជួយចិត្តរបស់យើងហើយក៏អរគុណណែនបាទហើយក៏មានព័ត៌មានរបស់ការសុខភាពលោកបាទជួយប្រទេសសាណាដើម្បីបរំចាំការប្រមូលការប្រមូលដំណើរបន្តបន្តបាទឥឡូវនេះយើងប្រទេសសាណាការប្រមូលលើសភាចាក់ជំងឺមួយសិនទៅទីដែលលឿនបាទបែបនេះជំងឺមួយទៀតអកបាក់កែងទាំងឡាយនេះអត់ទេបើលឿនក៏ដឹងតัวរូបមួយសិនកាច់ចាក់គុំតិចតិចលោកអញ្ញាលោកអបធំលោកបំបាយក៏ដែរបាទឥឡូវបន្តទៀតបកកែងមួយសិនអកបាត់ទាត់ធ្វើបឹកបន្តទៀតបកកែតបទៅកន្លែងនេះល្អណាស់បាទល្អមែនទែនអាយ៉ាបាទតបទៅវាលឿនអត់មានអត់បានបែរលឿនទៅទីកន្លែងបាទបាទតបក្រោមឲ្យទៅលើឆ្វេងបាទបាទឆ្វេងបាទដឹកបាទចាក់គុំមួយសិនហើយក៏បាទកាត់ចាក់គុំមួយចាក់គុំបែរលឿនបាទជាកាច់អត់ដួលទេអូយបាទទៅតាបាទសម្រុកបាទទៅបាទដល់ខាងឡើងក៏ទាំង2អត់ជឿយើងមិនថាកាច់គ្នាណាសម្រុកកាច់គ្នាហ្មងបាទតបទៅពេលលឿនចូលគោលផ្លូវបាទតបទៅឡើងមកវិញពេលនេះដល់ដល់ឆ្វេងកន្លែងនេះបោះកាយបានចូលឡទេហើយក៏ហាចាក់គុំទៅពេលលឿនបាទចាក់ឆ្វេងទៅពេលលឿនល្អណាស់ចូលមួយទឹកមួយតាមទៀតចាំទឹកទី2រ៉ោទូ6ដែលជាគូអន្តរជាតិកម្ពុជាអេស្ប៉ាញទឹកទី3ជាទឹករត់ final round ទឹកទី3ទឹកដាច់ប្រត់ប្រឡងទៅលឿនចូលទៅអោបគ្នាមួយសិនអើបាត់កែបោះមកដល់បាទតិចៗទៅលឿនឆ្វេងទៀតពីតាមែនបាទឆ្វេងតាមអូយបាទមានទៅដៃជើងតរិចឯងក៏តាន់អើបាទតតឡើងនេះមិនមែនអត់អីទេឆ្វេងតមួយសិនអត់ជួយតាមបដរៀនអត់ជួយតាមណាអត់បញ្ញាអូយថ្ងៃនេះល្អមែនតែតោះតែតែអត់តតាមទៅវិញទៅលឿនអាយោស្តាប់ទៅវិញលឿនហើយក៏ជួយនៅវិញទៅវិញមែនអោអោបេតាដល់អរេថាតរដាល់ថយវិញអត់ជួយទៅលឿនអូយបាទទៅដៃជួយដល់អាចស្តាប់ទៅទៀតបោះទៅកន្លែងនេះអត់ទេបាទកាត់តួតតក្រៀកក្រៀកក៏ជង្គង់ស្ដាប់ទៅហើយនេះបាទឥឡូវបន្តទៀតបន្តស្ដាប់ទៅជួយបន្តទៀតអរគុណអត់ជួយស្ដាប់ម្ដងកន្លែងនេះអត់ទេអរគុណកាច់កាច់ឲ្យក៏ជាងទៅអត់ទៅទេបោះជង្គង់មួយសិនបោះជង្គង់ស្ដាប់ដែរទៀតបាទចាក់ជង្គង់ស្ដាប់ទៅបន្តកន្លែងនេះបងកាច់ជ្រូកកាច់ទៅកន្លែងនេះក៏ជង្គង់ស្ដាប់ដែរតបតាមមកកន្លែងនេះល្អណាស់លុកឆ្វេងបងកាច់បោះជង្គង់បឹកបាទហើយកន្លែងនេះក៏បាត់ជង្គង់ស្ដាប់ទៅទីបាទលោកអញ្ញាលោកក៏បបាយបាទឆ្វេងទៅទីលឿនបាទអាយ៉ាបាទលោកជួយមើលលេខបាទធាក់មួយដល់ជួយដែរទៀតបាទធាក់អាចរិចធាក់អាចរិចតរិចជួយមួយទៀតបាទតរិចជួយដែរហើយក៏ខាវកន្លែងនេះបើចេញពីមែនអត់ទេអបែកនេះសាច់សបាទតែចូលរមរមដឹងថាកំហមហើយ
បាទចាក់ទឹកកងយើងលឿនទឹកកងយើងមានវិញទឹកកងតិចតែតែអាតែតែហើយក៏បាទតូនជួយបឹកកន្លែងនេះស្ដាអូយអឺយាតាបបងទៅបបច្រាគ្នាមកចូលលើគ្នាណាកំជីវាកាច់មែនមែនសម្រាប់មែនតែគាត់ជីវាចូលទៅគ្នាដើម្បីកាច់តែប្រងតែអត់មែនលឿនទៅណាបាទខ្ញុំមិនណាទៅឲ្យកាច់ទួលទៅបាទមែនទៅលោតតែបាទស្ងោឆ្អិនណាហើយក៏កន្លែងនេះកាច់ចាក់គុំពីមនុស្សគុំមែនលឿនតែនេះបាទមែនក៏ចូលទៅអោបទៅអោបទៅប្រងមកធាក់ទៅនឹងឆ្វេងទៅនឹងមកឆ្វេងស្ដាំហើយក៏មកជួយក្នុងឡានីអបញ្ញារេណាក៏បាទចាប់កាប់ខ្លួនទៅបែកចប់ល្មមពីវាយណរោបាទសូមអរគុណកីឡាករបង្គោលក្រហមលោកទៅលឿនកម្ពុជាអ្នកកីឡាករបង្គោលជាពុកពីប្រទេសអេស្ប៉ាញដោយពិនទូគូដណ្ដើមខ្សែក្រវាត់ពាក់ផ្ដាច់ព្រាត់ទឹកទី1បាទប្រពន្ធទស្សនិកជននិងទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីការប្រកួតដែលលោកអ្នកកំពុងតែទទួលរងចាំគឺជាចំនួនដ៏សំខាន់រវាងបូនពលិកបង្គោលក្រហមជិតរឿងសរុបបង្គោលធាវក៏បានមកដល់មកទស្សនាការប្រកួតហើយបន្តទៀតពីបូនពលិកជិតរឿងសរុបដល់ចូលបូនពលិកធាក់កាត់ហើយក៏រងមកចានប៉ះត្រឹមបាំងនេះមកវិញនេះបណ្ដើមជិតរឿងស្រោតដកគាត់គាត់កាត់ចានមកជើពីបូនពលិកយ៉ាអត់ក្រោមស្រាលស្រាលពីបូនពលិកតត់ស្ដាប់ពួកយើងកាត់ដៃបកក្រោយឬក៏ហៅថាខ្នងឲ្យដៃសូមកបាទអត់ចប់គោលដៅឥឡូវបន្តការប្រកួតជិតរឿងស្រោតដល់ចូលបូនពលិកគាត់កាត់អ្នកជើនេះហើយយ៉ាបន្តិចបាទបលឹកស្ទុះចូលបន្តិចជិតរឿងសរុបដកហើយដើរចូលមកវិញតាមវេយ្យាករណ៍តាមក្បួនខ្នាតដែលបានហាត់រៀនពីគ្រូអត់ជិតរឿងសរុបនៅតែតាំងចំហដើរចូលបូនបលឹករក្សាចំហក្នុងការទប់ទល់ធាក់កាត់មួយជិតរឿងសរុបដើរចូលបលឹកធាក់បាទបលឹកធាក់កាត់បលឹកទុកស្ដាប់មួយរាំជាប់ដោយបាទជិតរឿងសរុបទៅបន្តមកជើទៀតទុកក្រៅពីបូនបលឹកអូលាត់ទៅខ្លាប់ហើយជិតរឿងសរុបដើរចូលបលឹកទុកមកជើទៀតប៉ះបាក់ទុកមួយទៅកាត់ចានហើយវ៉ាវមកទាំងប្រុសទុកមកមួយទៀតហើយពីបលឹកអូចំរោសរោគេដូចជាដឹកមុនបាក់កិច្ចតាន់តោះស្ដាំមកជើងថៃស្ដាំរាយទៀតពីបលឹកអូសំខាន់ណាស់ការប្រកួតនេះដូចនេះបងប្អូនទាំងពីរគេប្រឹងប្រែងធ្វើយ៉ាងណាអស់ពីសមត្ថភាពបាទយ៉ាងម៉េចទៅហើយបលឹកបាទមានបញ្ហាអីចេះបាទលោកគ្រូពេទ្យពិនិត្យសិនអូអូដូចជាមានបញ្ហាកញ្ចក់ឬក៏យ៉ាងម៉េចបាទបលឹកហើយអូគ្រូពេទ្យពិនិត្យសិនវ៉ាវប្រហែលជាទាត់ប្រមាណជើងមិញបងប្អូនបាទអូអាយ៉ាកញ្ចក់ហ្នឹងបាទការងាររបស់គ្រូពេទ្យជាមួយគ្រូពេទ្យគាត់ពិនិត្យមើលលក្ខណៈជាក់ស្ដែងតើរបួសស្នាមវាយ៉ាងម៉េចត្រូវកន្លែងណាតើជោគវាសនាបនពលឹកនឹងទៅជាយ៉ាងណាប្រសិនបើមានបញ្ហានោះបាទអូបាទលំបើកកញ្ចក់អូឥឡូវគ្រូពេទ្យពិនិត្យជាក់ស្ដែងមើលជាមួយស្ថានភាពបាទតើអូបាក់ម្រាមជើងបងប្អូនអូប្រមាណជើងមិនបានបញ្ចប់បាត់ទៅហើយអូយបងប្អូនឲ្យស្ដាយណាស់អូគាត់ប្រមាណជើងនេះធ្វើឲ្យបាក់មេជើងខ្លួនឯងបងប្អូនហើយខ្ញុំមិនជានការសោកស្ដាយនឹងការប្រកួតមួយនេះណាមកវាកំពុងតែល្អមើលមិនទាន់នឹងសមត្ថភាពឲ្យអស់តែធ្វើមិនអានេះគឺបាទជាការកំណត់របស់ព្រំលិខិតបាទគឺការប្រកួតនេះវាពិតជាជក់ចិត្តពេកហើយពលឹកបាទធ្វើបានល្អណាស់បាទនេះគឺជាភាពសោកសៅរបស់បងពលឹកមកជួបហេតុការណ៍បែបនេះតត់ប្រមាណជើងមិនដឹងថាចប់កន្លែងណាបាញ់មិននេះបាទឃើញរ៉ាប់ជន់រឿងសរុបរ៉ាប់ប្រមាណជើងតែពលឹកតត់ទៅនឹងឥឡូវជាលទ្ធផលបាទគឺពលឹកគ្នាបាក់មេរៀបជើងខាងឆ្វេងនេះចាំមើលរូបភាពនេះទៀតបងប្អូនតានេះហើយនេះតត់នេះតត់ដាក់ទៅហើយក៏បន្តមកទៀតបាក់ស្ដាប់មួយទៀតតនេះដូចជាមិនទាន់អីទេបាទតនេះញាក់អូត្រូវបាក់ហើយបាទអត់ដឹងត្រូវតាក់ពីកន្លែងណាមកខ្ញុំមើលអត់ទាន់សោះបងប្អូនអូយសំដាយមែនតើសំដាយនៅការប្រកួតរជួនចិត្តហើយបញ្ជប់ហេតុការណ៍បែបនេះបាទមិនអីទេសមត្ថភាពមានឱកាសនៅតែមានសម្រាប់បុគ្គលដែលមានសមត្ថភាពមិនខ្វះទេឱកាស
តាជាបាទជាយើងនៅមានការប្រកួតជាច្រើនទៀតដែលនៅរងចាំបាទពិតជាសោកស្ដាយណាស់បាទចូលរួមសោកស្ដាយជាមួយបងប្អូនពលិទ្ធហើយក៏អបអរសាទរជាមួយនឹងជុំរឿងសរុបបាទដែលទៅទទួលពាក្យនិងទទួលបានម៉ូតូមួយគ្រឿងហើយត្រូវបន្តទៅជួបជាមួយនឹងផុតបុរីអូយស្ដាយមែនតើបាទឥឡូវលទ្ធផលបងប្អូនបានដឹងហើយបាទរូបភាពយឺតជួយមើលតែហើយទៅមកដៃស្ដាប់នេះតបស្ដាប់មកជើងនេះកន្លែងរ៉ាប់នឹងសង្ស័យតំណឹងបងបាទនេះទៅមកជើងទៀតអូបាទមេជើងនឹងទៅចប់បាក់មេជើងបាក់ឆ្អឹងបាទអូយសោកស្ដាយណាស់ប្រិមត្តសិលិកជនទោះបីយ៉ាងណាបងអសាទរជាមួយបងអូនជួបរឿងសរុបដូចគ្នាគឺបាទទោះបីជាការប្រកួតមិនទាន់ចប់ដល់ប្រាំទឹកក៏ដោយបាទអញ្ចឹងសូមក្រុមការងាររបស់យើងបាទត្រៀមនៅបាទពានរង្វាន់ដើម្បីយកមកជូនដល់ជុំរឿងសរោតហើយក្រុមអញ្ជើញវត្តមានបាទកញ្ញាស្រីចន្ទធនបាទឡើងមកប្រគល់រង្វាន់ជាម៉ូតូជូនបាទបាទបាទសូមប្រកាសជាផ្លូវការកីឡាករបង្គោលឃ្វីវជិតរួនសរោតទទួលបានជ័យជំនះដោយកីឡាករបង្គោលកន្លងមានរបួសលោកអញ្ញាតនាមិជុំនៅក្នុងទឹកទី1